បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ជាទីនឹករលឹកជាបន្តទៅនេះសូមរីករាយជាមួយនឹងខ្ញុំបាទតាមរយៈចម្រៀងមួយបទដែលមានចំណងជើងថាខ្ទមអភ័ព្វដែលជាមរតកដើមរបស់អធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រខ្ញុំបាទក៏សូមផ្ញើកម្រងបទចម្រៀងនេះជូនដល់បងប្អូនទុកជាអនុស្សាវរីយ៍ផងដែរជាពិសេសសូមផ្ញើជូនដល់លោកពុកអ្នកម៉ែនិងក្រុមគ្រួសារទាំងអស់ស្ដាប់ផ្សាយបាទសូមផ្ញើសេចក្តីនឹករលឹកដល់ពុកម៉ែនិងបងប្អូនទាំងអស់គ្នាផងដែរបាទខ្ទមអភ័ព្វធ្លំបានតទួលសម្រររស្មីពេលដែលអស់នៃរាំងស្មីអំសូនឈឹងហ៊ុនក្តីរំពឹងនឹងបានជួបបាទសូមអរគុណហើយក៏សូមផ្ញើបទចម្រៀងនេះជាពិសេសជូនដល់អ្នកម៉ែនិងលោកឪពុកផងដែរសូមផ្ញើសេចក្តីនឹកសេចក្តីស្រឡាញ់ពីរូបគុណពីចម្ងាយផងដែរបាទសូមអរគុណសូមជម្រាបលា